ជម្រាបសួរប្រិយមិត្តប៉េះថ្ងៃនេះមកនិយាយពីចំណុចថ្មីមួយទៀតនៅក្នុង Season 7ដែលអត់ទាន់បាននិយាយហើយមួយចុងក្រោយហើយនោះគឺការទាត់បាល់ Free Kick បាល់ Free Kick យើងឥឡូវក៏មានរបស់ថ្មីលេងមួយដែរដែលបងប្អូនយើងមួយចំនួនអត់បានចាប់អារម្មណ៍ចឹងយើងចូលមកយើងឃើញមាន2ចឹងប៉ុន្តែបើយើងចុច Switch អាហ្នឹង Switch យើងចុច8ចឹងមកយើងនឹងឃើញពាក្យមួយគឺ Position Shift អញ្ចឹងយើងយកពាក្យហ្នឹងមកយើងឃើញរបស់ថ្មីនេះរបស់ថ្មីរបស់យើងហ្នឹងគឺ Set Piece Strategy ហ្នឹងឯងដែលមាន Dash ឥឡូវបើយើងចុចលើ Dash ថាតើវាមិនដែរចឹងកីឡាករនឹងទៅផ្ដុំគ្នានៅខាងមុខនឹងអញ្ចឹងទៅដើម្បីអីគឺដើម្បីឲ្យយើងស្រួលលើកបាល់ set piece ស្រួលលើកអីអញ្ចឹងទៅយើងទៅបន្តទៀតយើងយកពាក្យផ្សេងបន្ត fire target ជាមួយកីឡាករយើង fire កម្រិតណាដូចជាមានការប្រែប្រួលទេបាទនៅតដែរទេហើយបើយើងយក dash and hold ជាមួយ low មិនដែរក៏ដូចជាមានដូរដែរគាត់ដូរនេះកីឡាករមិននេះរត់មកឆ្វេងអញ្ចឹងទៅមួយទៀតចុងក្រោយនឹងគឺ target man target man នឹងគឺស្រួលទេបាទគឺមានថាយើងចាំអត់មើលកីឡាករណាលើកដៃនេះនៅក្នុងប្រអប់នឹងតែលើកដៃថាយើងត្រូវប៉ះទៅដល់កីឡាករនឹងអញ្ចឹងណាតែបើយើងចង់ប៉ះទៅកីឡាករនឹងក៏បានដែរយើងប៉ះទៅអ្នកផ្សេងក៏បានហើយចុះទៅគឺយើងបោកគេអញ្ចឹងបងប្អូនណាហ្នឹងអញ្ចឹងនេះគឺជាចំណុចថ្មីមួយកន្លែងទាត់បាល់ free kick គឺមានតែប៉ុណ្្នឹងឯងដល់មានអីផ្លៃទៀតទេអានេះ select អ្នកទាត់បាល់ free kick គឺទៅដែរទេដូចតែដើមអញ្ចឹងតែបងប្អូនយើងប្រកាសជាឆ្ងល់រឿងមួយមិនខ្មិចគឺនៅពេលទាត់បាល់ free kick ពេលខ្លះមិនខ្មិចក៏នេះអត់មាននេះអាកន្លែង position shift ហ្នឹងមិនក៏អត់មានអញ្ចឹងពេលខ្លះបងប្អូនហោតអត់ឃើញទេអត់ឃើញទេដឹងហេតុអីអត់អញ្ចឹងហោតឃើញដោយសារបាល់ free kick ហ្នឹងវានៅគៀកក្នុងប្រអប់នេះប្រអប់គ្រូថ្នាក់ហ្នឹងតែនៅគៀកហ្នឹងគឺវាអត់មានឲ្យយើងចេញអា set piece strategy ហ្នឹងទេចាំមើលខ្ញុំធ្វើឲ្យនៅគៀកនេះបងប្អូនឥឡូវពេលយើងនៅគៀកឃើញយើងនៅគៀកយើងចុច position ហ្នឹងមកចុចមិនក៏វាអត់មានចេញអីឲ្យយើង strategy ចេញអីដែរដោយសារវានៅគៀកអញ្ចឹងវាអត់ត្រូវមានលេងក្បួនអីបញ្ឆោតគេទៀតទេគឺយើងតាត់យកអញ្ចឹងទៅបើយើងចង់ប៉ះក៏ប៉ះបានដែរនេះយើងប៉ះធម្មតាអញ្ចឹងទៅអញ្ចឹងកន្លែងហ្នឹងគឺស្រ័យចំណងបងប្អូនខ្លះគីឡូចុំដល់បាល់ free kick ទៅហៅ strategy នោះអត់ឃើញអញ្ចឹងគឺដោយសារតែវានៅគៀកទីនិយាយទៅតែនៅគៀកអញ្ចឹងគឺគេអត់ចេញឲ្យយើងទេអាហ្នឹងខ្ញុំអត់ដឹងដែរថាមិនបានប៉េះ update អញ្ចឹងក៏ពិតគួរតែចេញគ្រប់កន្លែងព្រោះអាហ្នឹងជាតាក់ទិចទេអាហ្នឹងចូលយើងក្បាច់បិឆោតអញ្ចឹងណាដូចជាវីដេអូមួយនេះគឺមានមកប៉ុណ្្នឹងទេខ្លីៗប៉ុណ្្នឹងខ្លាចបងប្អូនយកចាប់អារម្មណ៍ខ្ញុំប្រាប់ឲ្យដឹងមួយជាចំណុចថ្មីមួយដែរនៅក្នុង season ថ្មីមួយនេះជួបគ្នាជាមួយខ្ញុំវីដេអូក្រោយ See you. We'll be right back.